មានជីវិតមួយដូចគេក៏ប៉ុន្តែមិនដែលស្គាល់សោះជីវិតជួបតែទុក្ខគ្រប់គ្រីជាកម្មករក្នុងរោងចក្រខំរកប្រាក់ដើម្បីអាហារម្រេចវាសនាខ្ញុំមិនដូចគេទឹកភ្នែកហូរជាប់លើទ្រូងតែបេះដូងឲ្យប្រឹងធ្វើការទើបមានអាហារហូបនឹងគេធ្វើទាំងឈឺធ្វើទាំងជាព្រោះក្របពេញស្រេកឃ្លានក្របពេលគឺគ្មានតែពាក្យថាទុំលេជីវិតកម្មករអ្នកណាកំណត់មិនដឹងកំណត់ឲ្យជួចត់ម្លេះញៀមដូចឈាមដូចត្រឹមបាយកាន់ចប់នេះហើយជីវិតកំសត់អ្នកមានគ្រប់គ្មានថ្ងៃយល់ទេធ្វើកម្មកររោគចិញ្ចឹមក្របពេញហត់ណាស់ព្រះមិនមានស្រាប់នៅដូចគេខ្ញុំរស់ក្រំភ្លៀងខ្យល់រេមានតែកម្មករដូចគ្នាទេដែលយល់ពីសុខទុក្ខគ្នាយ៉ាងណាឆាឆារ៉ាឆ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 ាស្គាល់សុខជីវិតជួបតែទុក្ខគ្រប់គ្រីជាកម្មករក្នុងរោងចក្រខំរកប្រាក់ដើម្បីអាហារតែវាស្នាខ្ញុំមិនដូចគេទឹកភ្នែកហូរជាប់លើទ្រូងតែបេះដូងឲ្យប្រឹងធ្វើការទើបមានអាហារហូបនឹងគេធ្វើទាំងឈឺធ្វើទាំងជាព្រោះក្របពេញស្រេកឃ្លានក្របពេលគឺគ្មានតែពាក្យថាទុំទេជីវិតកម្មករអ្នកណាកំណត់មិនដឹងកុំណាត់ឲ្យជួចត់ម្លេះញឹកដូចឈាមដូចត្រឹមបាយកាច់ចប់នេះហើយជីវិតកំសត់អ្នកមានទ្រព្យមានថ្ងៃយល់ទេធ្វើកម្មកររោគចិញ្ចឹមក្របពេញហត់ណាស់ព្រះមិនមានស្រណុកដូចគេជីវិតខ្ញុំរស់ក្រំភ្លៀងខ្យល់រេមានតែកម្មករដូចគ្នាទេយល់ពីសុខទុក្ខគ្នាយ៉ាងណាជីវិតកម្មករអ្នកណាកំណត់មិនដឹងកំណត់ឲ្យជួចត់ម្លេះញឹកដូចឈាមដូចត្រឹមបាយកាច់ចប់នេះហើយជីវិតកំសត់អ្នកមានទ្រព្យមានថ្ងៃយល់ទេធ្វើកម្មកររោគចិញ្ចឹមក្របពេញហត់ណាស់ព្រះមិនមានស្រណុកដូចគេជីវិតខ្ញុំរស់ក្រំភ្លៀងខ្យល់រេមានតែកម្មករដូចគ្នាទេយល់ពីសុខទុក្ខគ្នាយ៉ាងណាជីវិតខ្ញុំរស់ក្រំភ្លៀងខ្យល់រេតែកម្មករដូចគ្នាទេទើបយល់ពីសុខទុក្ខគ្នា